កាលពីព្រេងនាយមានមហាឫសីមួយអង្គគង់នៅក្នុងព្រៃភ្នំដ៏ធំមួយឈ្មោះវុទ្ធីបពន់មហាឫសីតាំងចង្ក្រមភេវនាក្នុងព្រៃភ្នំនោះជាច្រើនឆ្នាំកន្លងមកហើយនៅក្នុងព្រៃនោះមានស្រះ4នៅទិសបូព៌ាមួយនៅទិសកសិណមួយទិសបច្ចឹមមួយនិងទិសឧត្តរមួយថ្ងៃមួយមហាឫសីតាំងសមាធិឃើញទេពធីតាមួយអង្គចូលមកចាប់កំណើតនៅក្នុងផ្កាឈូកនៃស្រះឧត្តរទើបមហាឫសីនិមន្តទៅស្រះឈូកនោះតតដោយញាណពិសេសបានឃើញទេពធីតាក្នុងផ្កាឈូកធំមួយមហាឫសីក៏បេះផ្កានោះយកមកអាស្រមមហាឫសីយកផ្កាឈូកមកទុកក្នុងអាស្រមលុះគម្រប់7ថ្ងៃព្រះនាងទេពធីតាក៏ប្រសូតចេញពីផ្កាឈូកមកមានរូបឆោមគូឲ្យស្រឡាញ់មហាឫសីចិញ្ចឹមរក្សាទេពធីតារហូតពេញវ័យហើយដាក់ឈ្មោះឲ្យនាងថាឧត្តរបុប្ផាលោកតាឃើញចៅស្រីធំពេញវ័យ15ឆ្នាំហើយប៉ុន្តែរស់នៅតែម្នាក់ឯងគ្មានមិត្តគ្មានគ្នីគ្នាអបសុខខ្លាំងណាស់ទើបអាណិតចៅស្រីគិតចង់រកគ្នីគ្នាមកនៅជាមួយឧត្តរបុប្ផាដំបងលោកតាចង់ជប់ការមួយទៀតតែអ្នកឃើញថាជាតិជីវការដូចគ្នាទើបនឹកភ្នកចង់ជប់ជាតិកំណើតដែលកើតចេញពីសាច់ឈាមរបស់ឧត្តរបុប្ផាវិញមហាឫសីក៏ហៅចៅស្រីមកប្រាប់ថានៅពេលដែលនាងមករដូវនាងត្រូវយកសំឡៃផ្ដិតហើយយកមកឲ្យលោកតាដើម្បីលោកតាជប់ឲ្យបានគ្នីគ្នាគ្រាន់នឹងបានប្រឡែងលេងជាមួយនាងឧត្តរបុប្ផាត្រេកអរណាស់ព្រោះនាងក៏ចង់បានគ្នីគ្នាមកលេងជាមួយដែរឧត្តរបុប្ផាធ្វើតាមបណ្ដាំលោកតាគ្រប់យ៉ាងលោកតាយកលោហិតរបស់ឧត្តរបុប្ផាជប់ចេញជាឆ្មាញីមួយសម្បុរ3ស្អាតណាស់មហាឫសីប្រគល់ឆ្មានោះឲ្យទៅចៅស្រីប្រាប់នាងថាសត្វនេះឈ្មោះថាឆ្មាសត្វឆ្មានេះចេះនិយាយគូសំជាមួយនាងធ្វើឲ្យឧត្តរបុប្ផាស្រឡាញ់ឆ្មានេះយ៉ាងខ្លាំងហើយទទួលយកមកអោបជាប់ទ្រូងប្រៀបដូចជាកូនឬប្អូនបង្កើតរបស់នាងឧត្តរបុប្ផានាងទៅណាតែងតែយកឆ្មាទៅជាមួយគ្រប់ទីកន្លែងរហូតដល់នាងអាយុ17ឆ្នាំលោកតាបានចែកច្បាប់មេត្រាឲ្យនាងចងចាំកុំឲ្យភ័ន្តច្រឡំគឺជាច្បាប់ស្រីតកូនតចៅសម្រាប់ស្រីមិនឲ្យយកជើងទាត់ឆ្មាមិនឲ្យយកអំបោសឬក៏ត្របុតត្រីទៅវាយសត្វឆ្មាទេសម្បីតែដើររំលងក៏មិនបានដែរព្រោះសត្វនេះកើតឡើងដោយសារលក្ខណៈជាស្រីនៅនគរតកសិលាមានព្រះរាជាមួយអង្គព្រះនាមសោតតៈសោយរាជសម្បត្តិជាសុខក្សេមក្សាន្តព្រះអង្គទើបតែមានព្រះជន្ម21ព្រះវស្សាមិនទាន់មានព្រះមហេសីទេទ្រង់ក្រសាលសប្បាយតែជាមួយស្រីស្នំផងទាំងឡាយដែលពំទន់តតយល់នារីណាក៏ព្រះតីទាល់តែសោះព្រះបាទសោតតៈនឹកនៅក្នុងព្រះតីចង់យាងក្រសាលប្រៃភ្នំម្ដងព្រោះនៅតែក្នុងរាជវាំងអបសុខខ្លាំងពេកព្រះអង្គត្រាស់បង្គាប់ឲ្យនាមើលមន្ត្រីទាំងអស់រៀបចំពលថ្មើរជើងស្ទេះដំរីស្បៀងអាហារក្រយ៉ាស្ងោយឲ្យបានគ្រប់គ្រាន់ដើម្បីដង្ហែព្រះអង្គយាងក្រសាលប្រៃម្ដងលុះដល់កំណត់ថ្ងៃហើយក្រុមមន្ត្រីរៀបចំពលសេនានិងចំណីអាហារសេះដំរីមិនឲ្យខ្វះរួចទូលថ្វាយព្រះរាជាយាងព្រះអង្គគង់លើដំរីរាជចាក់ចេញពីនគរ
ព្រះអង្គធ្វើដំណើរជាច្រើនថ្ងៃក៏បានមកដល់ព្រៃហេមពាន្តដែលមានទេសភាពស្រស់ត្រកាលធ្វើឲ្យព្រះអង្គសប់ព្រះទ័យណាស់បញ្ជាឲ្យពលសេនារៀបចំបោះព្រះពន្លាសម្រាប់ព្រះកាយនៅទីនេះពលសេនារៀបចំធ្វើពន្លារួចរាល់តាមព្រះរាជបញ្ជាព្រះរាជាបានឱកាសឲ្យពួកនាម៉ឺនមន្ត្រីសេនាទាំងឡាយលេងភ្លេងរាំច្រៀងសប្បាយតាមចិត្តដើម្បីកំសាន្តតាមចំណូលចិត្តរៀងៗខ្លួនលុះព្រឹកព្រលឹមឡើងព្រះរាជាត្រាស់បង្គាប់ឲ្យសេនារៀបចំសេះមួយជាទីនាងថ្វាយព្រះអង្គព្រះរាជាយាងក្រសាលព្រៃហេមពាន្តដោយយកតែរាជបម្រើ២នាក់ប៉ុណ្ណោះទៅតាមគល់បម្រើព្រះអង្គស្ដេចយាងទៅដល់ស្រះឧដរដែលជាដើមកំណើតរបស់ទេពធីតាឧដរបុប្ផាស្រះឈូកមានទឹករំខ្លាមានផ្កាគ្រប់ពណ៌គួរឲ្យចង់ចុះមុតទឹកកំសាន្តព្រះរាជាឃើញផ្លូវមួយជាប់ស្រះឈូកមានដានជើងមនុស្សត្រង់ឆ្ងល់ខ្លាំងណាស់ត្រង់យាងតែអង្គឯងតាមផ្លូវនោះរហូតទុករាជបម្រើទាំងពីរឲ្យនៅថែរក្សាពាជីរបស់ព្រះអង្គនៅស្រះឧដរត្រង់យាងមកដល់អាស្រមមហាឫសីបានឃើញលោកតាគង់នៅក្នុងអាស្រមហើយមានចៃស្រីរូបឆោមឡំពណ៌ល្អឥតខ្ចោះអង្គុយក្បែរលោកតាចំណែកឧដរបុប្ផាវិញឃើញបុរសចម្លែកមកដល់អាស្រមហើយតាមើលនាងផ្លឹកដូច្នោះនាងក៏គេចចូលទៅក្នុងដីក្តីអៀនខ្មាស់លោកតាឆ្ងល់ណាស់ព្រោះមិនដឹងថាចៃស្រីរត់គេចរឿងអ្វីពេលមើលទៅឃើញព្រះបាទសោតតៈទើបយល់ហេតុផលព្រះរាជាយាងចូលមកថ្វាយបង្គំលោកតារួចរៀបរាប់ប្រាប់ពីដំណើរដែលត្រង់យាងមកដល់ទីនេះមហាឫសីឆ្វេងយល់ថាព្រះបាទសោតតៈជាស្ដេចសោយរាជនៅនគរតកសិលាហើយក៏ជាគូព្រេងពីអតីតជាតិជាមួយឧត្តរបុប្ផាទៀតផងព្រះរាជាថ្វាយបង្គំលោកតាប៉ុន្តែផ្នែកក្រឡេករំបីរកមើលឧត្តរបុប្ផាដោយចាត់អន្ទះសាចង់ជូតចង់ស្គាល់ថានាងជាអ្នកណាលោកតាយល់ពីព្រះតីព្រះរាជាទើបណែនាំចៃស្រីឲ្យព្រះអង្គបានស្គាល់ដោយប្រាប់ឧត្តរបុប្ផាឲ្យលើកទឹកមកថ្វាយព្រះបាទសោតតៈឧត្តរបុប្ផាជានារីមានចរិយាល្អប្រពៃណាស់នាងលើកទឹកមកថ្វាយព្រះបាទសោតតៈរួចថ្វាយបង្គំព្រះរាជាដោយរាពីរៀបសារទន់ភ្លន់ព្រមទាំងព្រះភ័ក្រញញឹមរាក់ទាក់ធ្វើឲ្យព្រះអង្គរឹតតែសពព្រះតីទ្វេឡើងមហាឫសីយល់ពីព្រះតីព្រះរាជាទើបទូលថ្វាយព្រះអង្គថាឧត្តរបុប្ផាគឺជាគូព្រេងរបស់ព្រះអង្គហើយព្រះរាជារីករាយពេលឮថាឧត្តរបុប្ផាជាគូព្រេងរបស់ព្រះអង្គទ្រង់ទូលសួរលោកតាថាតើតម្រូវឲ្យទ្រង់ធ្វើអ្វីខ្លះដើម្បីនាំឧត្តរបុប្ផាចូលវាំងបានលោកតាសួររកពលសេនារបស់ព្រះរាជាព្រោះឃើញត្រង់យាងមកតែអង្គឯងព្រះរាជាទូលថាត្រង់ទុករាជបម្រើពីរនាក់នៅចាំត្រង់អាស្រះឈូកឧដរទើបលោកតាបង្គាប់ឲ្យព្រះរាជាវិលទៅព្រះពន្លាវិញចាត់ពលសេនាឲ្យសាងសង់រោង3ល្វែងហើយរកផ្កាឲ្យបាន7ពណ៌យកមកចងផ្ដុំជា3បាច់ទុកឲ្យលោកតាប្រសិទ្ធិពរជ័យឲ្យបានជាគូស្វាមីភរិយាដែលមានសេចក្តីសុខព្រះរាជាប្រញាប់ថ្វាយបង្គំលាលោកតាត្រឡប់មកព្រះពន្លាដាក់រាជបញ្ជាឲ្យពួកពលសេនាសាងសង់រោង3ល្វែងជាបន្ទាន់សង់រោងរួចស្រេចព្រះអង្គចាត់ឲ្យក្បួនទ័ពព្រមទាំងភ្លេងពិរោះរណ្ដំទៅដង្ហែនាងឧត្តរបុប្ផាពីអាស្រមមហាឫសី
ព្រមទាំងនិមន្តមហាឫសីឲ្យគង់លើដំរីរាជដង្ហែមកកាន់ព្រះពន្លាមកដល់រាជរោងឧត្តរបុប្ផាស្អាងកាយល្អស្អាតប្រណិតបត់ជើងប្រណម្យក្បែរព្រះស្វាមីទទួលពរជ័យពីលោកតាមហាឫសីសុទ្ធទឹកមុនរួចបាច់ផ្កាទាំង7ពណ៌ថ្វាយពរជ័យដល់គូស្រករថ្មីព្រះរាជានិងមហេសីគង់នៅក្នុងព្រះរាជរោងគម្រប់3ថ្ងៃទើបក្រាបថ្វាយបង្គំលាលោកតាដើម្បីយាងចូលទៅក្នុងព្រះរាជវាំងឧត្តរបុប្ផាមិនធ្លាប់ឃ្លាតពីលោកតាទេព្រះនាងស្រក់ទឹកភ្នែកទាំងអ៊ូលអាក់ព្រោះមិនដឹងថាពេលណាទៅបានមកជួបលោកតាវិញមហាឫសីក៏នឹករលឹកចៅស្រីដែរព្រោះធ្លាប់ចិញ្ចឹមបីបាច់តាំងពីតូចរហូតដល់ធំមហាឫសីបានផ្ដាយផ្ដាំព្រះនាងឧត្តរបុប្ផាថាពេលទៅដល់ព្រះរាជវាំងហើយមុននឹងចូលព្រះរាជដំណាក់ដែលព្រះនាងគង់ត្រូវអបឆ្មាសម្បល3ដើរព័ទ្ធប្រតិសិនរាជដំណាក់ឲ្យបាន3ជុំសិនទើបចូលទៅដើម្បីឲ្យបានសុខសិរីសុស្ដីព្រះធីតាឧត្តរបុប្ផាមកដល់ព្រះរាជដំណាក់ហើយធ្វើតាមពាក្យបណ្ដាំរបស់លោកតាគ្រប់បែបយ៉ាងព្រះនាងនិងព្រះស្វាមីក៏រួមរស់នៅយ៉ាងសុខសប្បាយជារៀងរហូតដោយសារតែរឿងនេះហើយទើបខ្មែរយើងប្រកាន់ទំនៀមមួយតកូនតចៅរហូតមកដល់សប្តាហ៍ថ្ងៃនេះគឺបីសត្វឆ្មាដើរប្រតិសិនផ្ទះទើបសង់រួច3ជុំហើយស្រាច់ទើបគេឡើងនៅ